เนี่ยคือจีประเภททางกาแฟบางคนสำหรับพวกไม้บางคนชื่อกาแฟเขมรจะเปลี่ยนอยู่ดับปีดับใบชนะแต่ชื่อกาแฟหายำบานได้ปุ๋ยเหมือนจะทางเป็ดเจี๊ยบางคนสกเพียบเจี๊ยบบางคนยำหมดไทยมันจับกาเปียจงเงือกมาหาดิจิทัลข่อยจ่าตุกสกัดแบนเนี่ยได้กวาดจ่าซิลซันกาแฟโรเลียกาแฟละมีละมูจ่ายำใบให้ก็ละมูรัวคูจังเอาจ่ารื้อก็เนี่ยได้กวาดยำสระยำสระจราซิลซันกาแฟบางคนยำขนมไทยหมดจับធ្វើឲ្យអាយុវែងសុខភាពល្អបងប្អូនដឹងហើយណាតែមិនសិនមកអីល្បីប៉ុណ្ណេះនេះខ្ញុំធ្វើមកជាអាហារប៉ុនសម្រាប់តែផ្ដោតទៅលើក្រពះមួយមុខគត់និងជួយដល់កម្លាំងឲ្យរឹងមាំឲ្យមានកម្លាំងតែពីរមុខហ្នឹងទេជួយកាពះញ៉ាំហើយមានកម្លាំងចាតែពីរមុខហ្នឹងណាបងប្អូនចាបានហើយទៅផ្ទះចាតែម៉ាសរ៉ៃសមុទ្រអត់មានពីរគឺមានតែម៉ាសរ៉ៃសមុទ្រម៉ាក់អ៊ីទេបងប្អូនចំណាំមកច្បាស់ចាអញ្ចឹងម៉ាសរ៉ៃសមុទ្រនេះល្អណាស់សម្រាប់ជួសជុលស្បែកមុខបងប្អូនដែលខូចចាមិនថាអ៊ីអ៊ំឬក៏បងប្អូនក្មួយសិស្សសាលាកំពុងតែមុខឡើងមុនឡើងក្តៅឡើងចំហាយឬក៏អាឡែស៊ីខ្ទុះមុនញិចមុនហើយមុនឡើងកំបៅឡើងក្រហមឡើងត្រាលពេញមុខនេះបិទម៉ាសរ៉ៃសមុទ្របន្សាបស្បែកមុខយើងចាជាមួយនឹងបំពន់និងអប់ទុកដើម្បីបឺតចំហាយក្តៅចាដែលស្បែកមុខយើងខូចរលួយហ្នឹងឲ្យវាត្រជាក់មកវិញធ្វើឲ្យស្បែកមុខយើងសាសបានលឿនល្អសម្រាប់អ្នកកើតមុន